តោះអ្នកទាំងអស់គ្នាមក get ready ជាមួយខ្ញុំទាំងអស់គ្នាដើម្បីទៅចូលរួមនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តហើយសម្រាប់ឆ្នាំ2025នេះផងដែរគឺជាឆ្នាំទី2ដែលខ្ញុំបានចូលរួមនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តប៉ុន្តែ2025នេះអ្វីដែលពិសេសគឺខ្ញុំបានចូលរួមបំពេញការងារនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តហើយខ្ញុំក៏បានធ្វើដំណើរតាមរយៈក្រុមហ៊ុន Red Bus ដែលជា app មួយងាយស្រួលនៅក្នុងការយើង booking ឡានក្រុងផ្សេងៗអញ្ចឹងងាយស្រួលមែនទែនដោយអ្នកទាំងអស់គ្នាគ្រាន់តែមាន app Red Bus ហើយបំពេញព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកហើយជ្រើសរើសយក select យកថ្ងៃនិងពេលវេលាហើយនឹងក្រុមហ៊ុនដែលអ្នកទាំងអស់គ្នាចង់ជ្រើសរើសហើយងាយស្រួលមែនទែនគ្រាន់តែមាន app Red Bus ហើយអ្នកទាំងអស់គ្នាអាចធ្វើការ booking ងាយស្រួលហើយចំណេញទាំងពេលវេលាហើយចំណេញទាំងថវិកាទៀតដោយសារតែក្រុមហ៊ុន Red Bus គឺគាត់មាន promotion ផ្សេងៗជាច្រើនតាមរយៈកម្មវិធីបុណ្យទានផ្សេងៗអញ្ចឹងណាហើយអ្នកទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំទៅគឺអត់ពិបាកទេនៅក្នុងការ booking អញ្ចឹងហើយអ្នកទាំងអស់គ្នាបើចង់ចំណេញនៅក្នុងការ booking សបុតឡានក្រុងសបុតយន្តហោះក៏ដូចជាសបុតរថភ្លើង complex ធ្វើការ booking ជាមួយនឹងក្រុមហ៊ុន Red Bus គឺងាយស្រួលមែនទែនចំណេញទាំងពេលវេលាចំណេញទាំងថវិកាយើងអាច booking ឡានក្រុងក៏បាន booking សបុតយន្តហោះធ្វើដំណើរទៅកាន់ក្រៅប្រទេសក៏បានឬក៏យើងអាចធ្វើការ booking សបុតរថភ្លើងធ្វើដំណើរទៅកាន់ខេត្តកំពតក៏ដូចជាក្រុងព្រះសីហនុបានដែលងាយអូខេឥឡូវនេះមើលសកម្មភាពរបស់ខ្ញុំបន្តនៅក្នុងខេត្តសៀមរាបបន្តហើយនេះគឺជាសកម្មភាពរបស់ខ្ញុំដែលពួកខ្ញុំបានទៅដល់ក្នុងថ្ងៃដំបូងដែលកំពុងតែត្រៀមហាត់សមដើម្បីទទួលបរិវត្តមាននៅខ្ពង់ខ្ពស់របស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងដែលទ្រង់យាងមកធ្វើកម្មវិធីបួងសួងដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនដល់ប្រជាជាតិកម្ពុជានៅថ្ងៃទី14ខែមេសាឆ្នាំ2025នៅមុខប្រាសាទអង្គរវត្តបន្តតែម្ដងហើយបន្ទាប់ពីធ្វើកម្មវិធីបួងសួងចប់ខ្ញុំក៏បានដើរថតនៅក្នុងសកម្មភាពផ្សេងៗដែលបានរៀបចំឡើងដោយឃើញថាគឺឆ្នាំនេះគឺប្លែកហើយស្អាតមែនទែនអ្នកអាចមើលវីដេអូបានហើយខ្ញុំពិតជារំភើបនិងសប្បាយរីកមែនទែនដែលឆ្នាំនេះគឺខ្ញុំបានចូលរួមបំពេញតួនាទីនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តហើយនេះគឺជាសកម្មភាពរបស់ខ្ញុំនៅបន្ទាប់ពីចប់ការងារអង្គរសង្ក្រាន្តគឺពួកខ្ញុំបានធ្វើដំណើរកម្សាន្តជាមួយក្រុមការងាររបស់ពួកខ្ញុំដើម្បីទៅកម្សាន្តនៅតំបន់ទេសចរក៏ដូចជាប្រាសាទនានានៅក្នុងខេត្តសៀមរាបអូខេខ្ញុំមានតែប៉ុណ្្នឹងទេអូខេទៅមើលវីដេអូទាំងអស់គ្នាកុំភ្លេចពេលដល់អ្នកគ្នាចង់ធ្វើដំណើរកុំភ្លេចជាមួយនឹងក្រុមហ៊ុន Red Bus